អីក៏ឯងស៊ី អា អីកាត់ស្អីឯង? ខ្ញុំចាំងស៊ីតរ៉េន។ អឺអីគប់ អៅអីសុំ100000មក អៅឲ្យទិញតរ៉េនហូបអីមួយឆ្នាំ អីរដូវតរ៉េនមានតែម្ដងឯង អីតរ៉េនអៅឯងស្វាយទុំពេញផ្ទះបាច់ច្រាស់ អៅឯងមនុស្សក្លៀនតរ៉េនស៊ីស្វាយទុំ អៅឯងអត់យល់អារម្មណ៍កូនឯង ឯស្វាយទុំផ្សេង តរ៉េនផ្សេង តរ៉េនឈ្ងុយ ខ្ញុំចង់ស៊ីតរ៉េនជាង អាចោអាចង់ស៊ីតរ៉េន បែរលក់តរ៉េនបែរអីតរ៉េន1គីឡូ2 30000 គ្មានឆ្កាច់អីលើស្វាយទ្រូបឯង អៅឯងក្មេងយើងស្មាងាប់ទៅ លុយតាមបាន អើឥឡូវលុយចាយអស់ហើយ ដុល្លារអត់តន់គប់ រដូវនេះរដូវស្វាយទ្រូបឯង ចង់ស៊ីតរ៉េនហើយកុំចូលតាមគេ ក្លូអត់កើតទេកូន អីតរ៉េនថ្លៃចង់គប់ កុំនិយាយរយខ្ញុំ ឡាចង់បែបានទិញតរ៉េនខ្ញុំស៊ី កំហៅខ្ញុំកូន អូខេសម្លាញ់ អៅអៅខ្ញុំក្លៀនតរ៉េនមែន អៅមានញ័រសាច់ អីបើក្លៀនតរ៉េន បើ MC ស្វាយទុំជំនួស អៅឯងស្វាយទុំផ្សេង តរ៉េនផ្សេង ឯរសជាតិខុសគ្នា និយាយទៅថ្ងៃហ្នឹងបាក់បានស៊ីតរ៉េន ខ្ញុំអត់ចង់ចាំ អីចុះពេលឡៃស៊ីតរ៉េនហើយ ឯផលបោចេញផ្កាមែន ឯខំហ៎ ឯក្រក្លៀនសត្វរបស់ថ្លៃអត់រើត ឥឡូវបាច់ស៊ីតរ៉េនក៏បាន អីសុំលុយតែមាសមកតលឹងពាក់មកថ្លៃថ្នូគេ អីថ្លៃថ្នូស្អី តែចរិតឆ្កែពាក់អីក៏ឆ្កែដែរ អីបើនេះថ្លៃថ្នូគឺវាចេញមកពីខាងក្រៅ កុំបែរស្ថិតលើសម្ភារៈយមអី យល់ទេ?